ទស្សនិកជនជាទីម ến អ្នកទាំងអស់គ្នាថ្ងៃនេះអ្ដមីនខ្ញុំយកសេចក្តីរំលត់ដ៏លម្អិតអំពីផលរបស់ឥណ្ឌូនេស៊ីយកមកធ្វើការសម្ RAI ជូនអ្នកទាំងអស់គ្នាទស្សនាដោយសេចក្តីមួយនេះគឺនិយាយអំពីនារីម្នាក់នាងត្រូវបានអ្នកមានមង្គលនាងឲ្យទៅរៀបការជាមួយនឹងគាត់បញ្ហាដែលមានការប្រឆាំងដូចនេះប្រព័ន្ធរបស់អ្នកមាននោះក៏បានទៅពឹងពាក់គ្រូឲ្យធ្វើអំពើទៅលើនាងដែលជាហេតុធ្វើឲ្យនាងរៀបការចូលទៅក្នុងគ្រួសារមួយនេះគឺនៅមិនសុខទាល់តែសោះនេះគឺតែងតែជួបជាមួយនឹងរឿងរ៉ាវដ៏រន្ធត់ជាច្រើនជាពិសេសគឺពេលដែលនាងមាន តែពួកនឹងសម្រាប់កូននឹងតែម្ដងគឺនេះនឹងត្រូវបានស្លាប់បាត់បង់ជីវិតគឺដសាតែគេធ្វើអំពើដាក់នាងបន្ទាប់ពីនាងបានស្លាប់ទៅនាងក៏បានប្រែខ្លះទៅជាខ្មោចដោយការសហើបំផត់នាងក៏បានដាស់ស្វែងរកកូនរបស់នាងគ្រប់ទិសទីហើយនាងក៏បានធ្វើការលើងអនឡាញអ្នកភូមិដែលនៅទីនោះដែលធ្វើឲ្យពួកគេព្រោះនៅมันបានសោកតតតែសោះដូច្នេះពួកគេក៏បានធ្វើការប្រជុំគ្នាដើម្បីស្វែងរកពីទីក្នុងការកំចាត់នាងចោល មូលហេតុដែលធ្វើឲ្យនាងប្រែคล้ายទៅជាខ្មោចដែលកើតសាហាវបែបនេះគឺដោយសារតែមានកេះទៅកោះភ្នំរបស់នាងនិងយកសាកសពរបស់នាង chainId មកខាងក្រៅហើយការលងបន្លាចរបស់នាងគឺមនឹកឡើងសម្ប័យតែពូលោក�េះទៀវបន្ទាប់ពីនាងលងបន្លាចអ្នកភូមិហត់នាងក៏បានជប់សម្រាដើម្បីស៊ី�េះទៀវបន្ទាប់ពីមានកម្លាំងហើយនាងក៏បានលងបន្លាចអ្នកភូមិបន្តទៀតដែលជាហេតុធ្វើឲ្យអ្នកភូមិនៅទីនេះអ្នកខ្លះក៏ត្រូវបានជិះធ្លាក់បន្លាចដោយសារតែការលឺបន្លាចរបស់នាងនឹងឯងដូច្នេះដើម្បីចង់ដឹងថាអស្ចារ្យរឿងល្អមើលយ៉ាងណាសូមពិទស្សនាในการសម្ភាសន៍សាច់រឿង ត្បូងបែបមានយ៉ាងគ្នាតែម្ដងទៅដែលផ្ដាល់នៅស ай រ៍នឹងប៊ូក្នុងពិធីបន់មួយគឺមានការរៀបចំការវាយតបគ្នាដើម្បីយកដងវាន់ហើយប្រោសអ្នកនឹងគឺគេវាយឡើងទូសាច់តែម្ដងតតដែរ100តតសោះប៉ុន្តែបន្ទាប់ពីមានស្ទីស្អាតមកលើកទឹកចិត្តនឹងស្រាប់តែមានកម្លាំងព្រឺតែម្ដងម្ដងកម្លាំងហ្នឹងមកពីណានោះទេគ្នាសំមីតែដៃគូរបស់គាត់ដែលមានកម្ពុះ2ម៉ែជើងនឹងក៏គាត់អាចធ្វើការផ្ដួលបានយ៉ាងងាយស្រួលដែរគ្នាចៃជំនះក៏ត្រូវបានធ្លាក់មកលើគាត់ដែលគាត់គឺមានឈ្មោះ ហើយក្នុងរឿងបានពីការប្រកួតមួយនេះគឺជាសត្វពពែមួយក្បាលហើយតាមចិត្តនារីម្នាក់ដែលតែទើបលើកទឹកចិត្តគាត់នោះគឺនាងជាសង្សាររបស់គាត់នោះទេហើយនាងក៏បានប្រាប់ឲគាត់ថាយកសត្វពពែនេះទៅចិញ្ចឹមទៅកន្លែងបានកូនប៉ុន្តែគាត់បានប្រាប់ទៅកាន់នាងវិញថាគាត់នឹងលក់សត្វពពែមួយក្បាលនេះដើម្បីយកប្រាក់បងគ្រប់ថ្លៃបណ្ដាការដណ្ដឹងនាងដែលជាហេតុធ្វើឲ្យនាងស្បាយចិត្តយ៉ាងខ្លាំងបន្ទាប់មកគូគេទាំងពីរអ្នកក៏បាននាំគ្នាត្រឡប់ទៅកាន់ផ្ទះវិញ បន្ទាយណពេដាសុសាណានាងធ្វើដំណាំមកដល់ផ្ទះនាងក៏បានឃើញក្រុមជនអន្តពាយជាច្រើនមកធ្វើបាបឪពុកម្ដាយរបស់នាងហើយមូលហេតុដែលពួកគេមករករឿងឪពុករបស់នាងហ្នឹងគឺដោយសារតែឪពុករបស់នាងបានលែងភ្នោះលបែងចាញ់ពួកគេមិនត្រឹមតែបំណោះគាត់ថានឹងបានយក pl ង់ផ្ទះនិង pl ង់ដីហ្នឹងយកទៅដាក់បញ្ចាំថែមទៀតអញ្ចឹងហើយបានជាពួកគេមកទីប្រាក់គាត់ដល់នេះហើយបើសិនជាគ្រូសាររបស់គាត់គ្មានប្រាក់នោះទេពួកគេនឹងធ្វើការទៅអោសយកផ្ទះនិងដីរបស់នាងជាមិនខាន ឬបែបន to េះសាយាករតក៏បានចូលទៅការពីហើយគាត់បានប្រកាស័តបបេះដែលគាត់ទើបតែនឹងប្រកួតឈ្នះនឹងចូលទៅឲ្យពួកគេប៉ុន្តែត្រូវបានសាណារប្រាប់ថាมันអាចធ្វើបែបនេះបាននោះទេគឺជាកម្លាំងញើសឈាមរបស់គាត់ប៉ុន្តែគាត់បានប្រាប់ថាថ្លៃបណ្ដាកាมันសំខាន់នោះទេអ្វីដែលសំខាន់គឺត្រូវដោះស្រាយបញ្ហាគ្រោះថ្នាក់របស់នាងសិនបន្ទាប់ពីទទួលបានស័តបបេះពួកគេក៏បានប្រាប់ថាស័តបបេះមួយនេះគឺសម្រាប់តែថ្លៃការប៉ុណ្ណោះប៉ុន្តែចំណែកឯប្រដៅពួកគេនឹងទទួលមកយកររយៈពីបីថ្ងៃទៀត បសំណុំប្រឲគេផ្ទះនឹងដីគឺនៅពួកគេតបអស់យកជាមិនខានបន្ទាប់មកពួកគេក៏បានយកសត្វបបេះមួយនេះយកមកធ្វើអាហារជប់លៀងឲ្យលោកម្ចាស់របស់ពួកគេมันត្រឹមតែបนาะថែមទាំងឯចែងគ្រួសាររបស់សាណារមកញ៉ាំអាហារមួយនេះថែមទៀតហើយធ្វើឲ្យឪពុករបស់សាណារឆ្ងល់យ៉ាងខ្លាំងហេតុអ្វីបានជាគាត់ជំពាក់ប្រាក់លោកម្ចាស់រ៉ាដេនយ៉ាងច្រើនគាត់បាយជាមន្តីប្រាក់ថែមទាំងបានហៅគាត់មកញ៉ាំអាហារថែមទៀតហើយលោកម្ចាស់រ៉ាដេននឹងក៏បាននិយាយថាគាត់គឺជាមនុស្សម្នេញដែលចូលចិត្តធ្វើបន់ ប៉ុន្តែសំណាមមិនល្អគាត់បើជាគ្មានអ្នកសម្រាប់ស្នងមរតករបស់គាត់ទោះតែសោះវាគឺជារឿងដ៏អភ័ព្វសម្រាប់គាត់ជាទីបំផុតបន្ទាប់ពីបានលើលោកមច្ឆារ៉ាដែនគាត់និយាយបោះបាយបបបបចរានពេកដូច្នេះសំណាគាត់បានសុខត្រង់ត្រង់តែម្ដងទៅតែតះការពិតក៏បំណងរបស់លោកគឺជាអ្វីបានជាហៅពួកគេមកញ៉ាំអាហារនៅថ្ងៃនេះដូច្នេះលោកមច្ឆារ៉ាដែនក៏បាននិយាយត្រង់ត្រង់តែម្ដងទៅថាគាត់ហៅពួកគេមកថ្ងៃនេះ ព្រះរតនកោដ្ឋចង់យកនាងធ្វើជាប្រពន្ធរបស់គាត់ដើម្បីបង្កើតកូនស្នងដំណែងក្នុងគ្របគ្រងទ្រព្យសម្បត្តិរបស់គាត់ទាំងអស់ព្រោះតែប្រពន្ធរបស់គាត់គឺគ្មានកូននោះទេប៉ុន្តែបើសិនជានាងមិនព្រមទបសម្បត្តិនិងដីធ្លីរបស់ពុកនាងគឺគាត់នឹងត្រូវរឹបអូសយកទាំងអស់ហើយដើម្បីជួយទៅដល់ពុកម្តាយរបស់នាងដូច្នេះសានានាងក៏យល់ព្រមៀបការជាមួយនឹងលោកមច្ឆារ៉ាដែនហើយនៅក្នុងថ្ងៃពិធីមង្គលការមួយនេះគឺមានអ្នកភូមិជាច្រើនបានចូលរួមអបអរសាទរប៉ុន្តែមុនទៅកាន់កូនក្រមុំ គឺនេះມັນពេញចិត្តជាមួយនឹងលោកមច្ចារ៉ាដែននោះទេជំន្នៃអេសាយ៉ាដែលជាសំសាររបស់នាងក៏បានទៅផឹកស៊ីរហូតដល់ស្រវឹងហើយបន្ទាប់មកក៏បានមកធ្វើការអុកឡុកនៅក្នុងពិធីមង្គលការរបស់ពួកគេតែម្ដងដូច្នេះកូនចៅរបស់លោកមច្ចារ៉ាដែនក៏បានធ្វើការវាយតបទៅលើសាយ៉ាយ៉ាងដំណំដែលជាហេតុធ្វើឲ្យគាត់នឹងក៏ត្រូវបានពួកគេចាប់ខ្លួនយកមកធ្វើត្រនកម្មនៅក្នុងផ្ទះរបស់លោកមច្ចារ៉ាដែនតែម្ដងមិនត្រឹមតែយកខ្សែត َيْ វាយទៅលើគាត់ឲ្យបែកឈាមនោះទេគាត់ថែមទាំងបានប៉ះប្រាប់ឲ្យក ទំលាក់សាយាចោះមកដៃបន្ទាប់មកគាត់ក៏បានយកក្បတ်ដើម្បីកាត់ដៃរបស់គាត់ក្នុងការប្រមៀនប៉ុន្តែពេលនោះក៏ស្រាប់តែសណះបានមកធ្វើការសុំអង្វរលោកមេចាស់រ៉ាដែនថាសូមអោយដោះលែងសាយាទៅទោះបីជាគាត់អោយនឹងធ្វើໄວក៏នាងយល់ព្រមដែរនៅពេលដែលលឺបែបនេះធ្វើឲ្យលោកមេចាស់រ៉ាដែនសบายចិត្តយ៉ាងខ្លាំងហើយគាត់ក៏បានយល់ព្រមទៅតាមសំណើរបស់នាងបន្ទាប់មកគាត់ក៏បានយកនាងចូលមកក្នុងបន្ទប់បន្ទាប់មកគាត់ក៏បានបង្ខំរួមដំណើរជាមួយនឹងនាងបើសិនជានាងមិនយល់ព្រមនោះទេដូច្នោះ គាត់នឹងមិនដោះលែងសាយ៉ាឡាយដូច្នេះនេះគឺមានតែពីលប្រមជាមួយនឹងគាត់តែប៉ុណ្ណោះហើយដូចសាតែគាត់បានប្រពន្ធក្មេងនេះគឺគាត់តែងតែទៅកេងនៅក្នុងបន្ទូររបស់សាណាដែលជាហេតុធ្វើឲ្យប្រពន្ធរបស់គាត់ដែលមានឈ្មោះថាមីណាទីនេះក៏ចាប់ផ្ដើមមានការចរណែនព្រោះតែប្តីរបស់គាត់តាំងពីបានប្រពន្ធក្មេងមកជប់ឡើងមិនដែលកេងជាមួយនឹងគាត់ទាល់តែសោះប៉ុន្តែប្រដ័យរបស់គាត់ក៏បាននិយាយលងលោមថាគាត់ធ្វើបែបនេះគឺដើម្បីតែយកកូនប្រុស សំណររដោរបស់ពួកគេតែប៉ុណ្ណោះដូច្នេះសោមកំអိုင်းនាងមានការប្រចានអីបន្ទាប់ពីនាយចប់គាត់ក៏បានដើរទៅដែកក្នុងបន្ទុករបស់សាសនាបាត់ទៅតែធ្វើឲ្យប្រពន្ធរបស់គាត់ត្រមមិនបាក់ដូច្នេះនាងក៏បានប្រើអ្នកបំរើឲ្យទៅយកក្រាស់ស័កស័ករបស់សាសនាដែលមានជាប់ស័ករបស់សាសនានៅជាមួយផងដែរចំណែកឯសាសនានាងក៏ចាប់ដើមប្រែខ្លាយទៅជាជំទាវវិញគំីម្នាក់ប៉ុន្តែនាងគឺមិនមានសេចក្តីសោកនោះទេគឺដូចតែរាល់ថ្ងៃនាងតែងតែជួបជាមួយនឹងរឿងរាយចំណាយចម្លែកដូចជាប្រឹកខ្លះនឹង គូនីងបានឃើញសត្វពស់ជាច្រើននៅលើក្រែរបស់នាងហើយវាគឺជាប្រភេទសត្វដែលនាងខ្លាចខ្លាំងបំផុតនៅក្នុងឆាកជីវិតរបស់នាងនៅពេលដែលឃើញវាច្រើនបែបនេះនាងក៏បានបម្រុងនឹងចុះទៅដីប៉ុន្តែនៅលើដីក៏មានដែរដូច្នេះធ្វើឱ្យនាងស្ទើរតែលូសពលឹងស្លាប់ទៅហើយបន្ទាប់មកនាងក៏សម្រេចចិត្តត្រូវតែរត់ចេញពីទីនេះបើមិនដូច្នោះទេនាងនឹងត្រូវគេងបេះដូងស្លាប់ជាមិនខានប៉ុន្តែប្តីចាស់ឯណេះវិញគឺស្រឡាញ់នាងខ្លាំងមែនទែនរហូតពេលដែលមានពិធីបុណ្យធំសំខាន់សំខាន់អីនោះ គឺតែងតែយកនាងទៅតាមជាមួយនឹងលើកមុខលើកមាត់នាងជានិចត្រឹមតែបំណងនៅក្នុងការពិធីបុណ្យមួយនេះគាត់ក៏បានប្រកាសថាប្រពន្ធរបស់គាត់គឺເປັນផ្ទៃពោះហើយដែលជាហេតុធ្វើឲ្យសាជាបានលើធ្វើឲ្យគាត់គឺពិតជាមានការឈឺចាប់យ៉ាងខ្លាំងចំណែកឯសាណារីងក៏បានឃើញសាជាសម្លឹងមកកាន់គាត់ប៉ុន្តែក្រំតែនាងមិនអាចធ្វើអ្វីបាននោះទេចំណែកឯអ្នកស្រីណាទីគាត់ក៏បានមករកគរគុំដើម្បីឲ្យធ្វើអំពើសម្រាប់សាណាចៅប្រតែពេលនេះនាងកំពុងតែមានផ្ទៃពោះទៅហើយដូច្នេះมันអាចឲ្យនាង នៅរស់រៀនមានជីវិតបន្តទៀតបាននោះទេឆ្នេះគ្រួអកုပ်នោះក៏ចាប់ផ្ដើមធ្វើអំពើទៅលើសាណាស្ទើរតែជារឿងរ៉ាវថ្ងៃហើយនៅក្នុងថ្ងៃមួយនៅពេលដែលសាណានិងផឹកទឹកក៏មានអារម្មណ៍ថាមានអ្វីម្យ៉ាងនៅក្នុងមាត់របស់នាងបន្ទៃនឹងពេលដែលនាងជិះទៀងជិញមកក៏ស្រាប់តែនាងបានឃើញថាគឺមានសក់ជាច្រើននៅក្នុងមាត់របស់នាងដូច្នោះនាងដឹងតែហើយថានាងគឺច្បាស់ជាត្រូវអំពើរបស់គេជាមិនខានលុះថ្ងៃស្អែកឡើងនាងក៏បានទៅដំណារមកផ្សារជាមួយនឹងអ្នកបម្រើដែលមានឈ្មោះថារាធី ចម្បាច់គោលបំណងរបស់នាងគឺមកនេះដើម្បីជួបជាមួយនឹងសាយ៉ាតែប៉ុណ្ណោះព្រោះតែនាងបានដឹងថាសាយ៉ាគឺគាត់ធ្វើការលីសាយនៅទីនេះបន្ទាប់ពីនាងបានទិញអវ៉ាន់ហើយនាងក៏បានក្លេកទៅរកសាយ៉ានៅពេលដែលនាងបានឃើញសាយ៉ានាងក៏បានដើរសំដៅទៅរកសាយ៉ាតែម្ដងចំណែកឯសាយ៉ាគ្រាន់តែបានឃើញនាងភ្លាមគាត់ក៏បានកិច្ចមុខជែងតែម្ដងដូច្នេះនាងក៏ព្យាយាមទៅតាមសាយ៉ានឹងប្រាប់អំពីមូលហេតុទាំងអស់ថានាងគឺបានស្រឡាញ់លោកម្ចាស់នឹងនោះទេដឹងស្រាប់ហើយ កាន់ធ្វើនេះគឺដើម្បីតែជួយគ្រូសារបស់នាងតែបំណងហើយនាងក៏បាននយាយថាតាមពីនេះចូលទៅនោះនៅក្នុងគ្រូសាមួយនេះគឺនាងមិនដែលមានសេចក្តីសុខនោះទេនាងសង្ស័យថាមានគេធ្វើអំពើមកលើនាងដើម្បីសម្រាប់នាងចោលទៅពេលដែលលើបែបនេះធ្វើអសាយាគឺពិតជាភញាក់ផ្អើយ៉ាងខ្លាំងបន្ទាប់មកនាងក៏បានប្រកល់សក់ដែលបានទាញចេញពីមាត់របស់នាងពីការធ្វើអំពើរបស់គេនោះប្រកល់ទៅឲ្យសាយាហើយនាងក៏បាននយាយថាប៉ះសិនជាអសាយាគឺពិតជានៅស្រឡាញ់យ៉ាងមែនសូមឲ្យគាត់ ជួយដល់នាងផងបើមិនដូច្នោះទេនាងច្បាស់ជាត្រូវស្លាប់ជាមិនខានបន្ទាប់ពីនិយាយជាមួយនឹងសាជាហើយនឹងក៏បានត្រឡប់ទៅវិញបាត់ទៅចំណែកឯពោះរបស់នាងក៏ចាប់ផ្ដើមធុំទៅធុំទៅពីមួយថ្ងៃទៅមួយថ្ងៃដូច្នេះធ្វើឲ្យអ្នកស្រីណាទីមិនសบายចិត្តនោះទេគាត់ក៏បានទៅរកគ្រូអកុមនោះសាកជាថ្មីម្ដងទៀតហើយគាត់ក៏បានប្រាប់ទៅកាន់គ្រូអកុមនោះថាឆាប់ធ្វើឲ្យនាងស្លាប់តែម្ដងទៅមិនអាចទុកឲ្យនាងបន្តកូនមួយនោះបាននោះទេហើយគ្រូអកុមារនោះគាត់ក៏បាននិយាយថាបើមិនជាចង់ឲ្យគាត់ធ្វើឲ្យនាងស្លាប់ គឺគាត់អាចធ្វើបានប៉ុន្តែគឺត្រូវការលះបង់ខ្លួនប្រាណរបស់អ្នកស្រីណាទីពីដើមលើបែបនេះអ្នកស្រីណាទីក៏បានធ្វើការបដិសັດព្រៀងៗមិនតាំងតែប៉ុណ្ណោះគាត់ថែមទាំងມືងងាយថាគ្រួអង្គនេះបីជាមានគុណធាវទាបបើចង់បានខ្លួនប្រាណរបស់គាត់ថែមទៀតឆ្នេះលោកគ្រូអកុមនឹងក៏បាននិយាយថាបើសិនជាមិនហ៊ានលះបង់ក៏អត់ទៅអ៊ីចឹងតរោកអ្នកផ្សេងឲ្យជួយនឹងចំនួនទៅបន្ទាប់មកអ្នកស្រីណាទីគាត់ក៏បានឈរក្តឹកមួយសន្ទុះហើយដើម្បីតែចង់កម្ចាត់ប្រពន្ធចុងរបស់ប្តីដូច្នេះគាត់ក៏សោកចិត្តលះបង់ខ្លួនប្រាណរបស់គាត់ អាចគ្រួ acom អ្នកនោះធ្វើឲ្យស្រាច់តែចិត្តរបស់គាត់ចំណាយអាសាណានៅក្នុងថ្ងៃនេះនាងមានអារម្មណ៍ថាហាក់ដូចជាឈឺពោះយ៉ាងខ្លាំងដូច្នេះនាងក៏បានប្រាប់ឲ្យអ្នកបំរើរបស់នាងប្រញាប់គ្រានាងចូលទៅខាងក្នុងព្រោះតែនាងកត់ថាប្រហែលជាត្រូវដល់ពេលដែលនាងត្រូវសម្រាលកូនហើយដូច្នេះយាយម៉ប់ក៏បានមកដល់ទីនេះនឹងធ្វើការជួយបង្កើតកូនឲ្យនាងប៉ុន្តែប այ តែចំណាយពូរបស់នាងក៏ចេះតែចាប់ផ្ដើមឈឺខ្លាំងទៅខ្លាំងទៅចំណាយឲ្យកូនរបស់នាងគឺមិនឃើញចេញក្បាលមកតតែសោះ តាមពតកាដែលសាស្ត្រតែគ្រូអាគមនឹងគឺបានធ្វើអាគមទៅលើនាងដែលជាហេតុធ្វើឲ្យនាងឈឺពោះយ៉ាងខ្លាំងគឺនេះមិនមែនឈឺពោះកើតកូននោះទេចំណែកឯយមម៉បគឺគាត់ឆ្ងល់យ៉ាងខ្លាំងប្រតេតគាត់គឺមិនដដែលអ្នកណាដែលឈឺពោះកើតកូនបែបនេះឡើយដល់ពេលដែលគ្រូអាគមក៏បាន плом អាគមទៅធ្វើឲ្យពោះរបស់នាងក៏ចាប់ផ្ដើមរីកធំខុសពីធម្មតានេះពេលដែលឃើញបែបនេះធ្វើឲ្យយមម៉បជាមួយនឹងអ្នកបំរើនឹងក៏បាននោមគ្នារត់ចេញពីនាងតែម្ដងព្រោះ ចំណែកឯគ្រួសារគុំគឺខិតខំប្រឹងប្រែងដកអគុំខ្លាំងទៅខ្លាំងទៅគឺដើម្បីធ្វើឲ្យនាងស្លាប់នៅក្នុងថ្ៃនឹងតែម្ដងចំណែកឯសាណារនាងគឺកំពុងតែមានការរងទុកវេទនាយ៉ាងខ្លាំងនៅពេលដែលពោះរបស់នាងធំសុកសុកស្រាប់តែវាបែកជាបាត់ពេជ្របន្ទាប់មកស្រាប់តែវាបែកជាមួយប៉ោងនៅខាងក្រៅខ្នងរបស់នាងទៅវិញដែលធ្វើឲ្យនាងគឺមិនអាចទ្រាំទ្រជាមួយនឹងការឈឺចាប់មួយនេះបាននោះទេចំណែកឯពោះរបស់នាងក៏ចេះតែធំទៅធំទៅរហូតដល់ពោះរបស់នាងនឹង គាត់ត្រូវបានផ្ទុះបែកភឹងតែម្ដងទៅបន្ទាប់ពីបានលឺសំឡេងពួកគេតាំងពីអ្នកស្រីយ៉ាងខ្លាំងដូចនេះលោកមជ្ឈះរ៉ាដេនគាត់ក៏បានដើរចូលមកខាងក្នុងហើយក៏បានឃើញថាប្រពន្ធរបស់គាត់នឹងគឺត្រូវបានស្លាប់បាត់បង់ជីវិតបាត់ទៅហើយប៉ុន្តែកូនរបស់នាងគឺនៅក្នុងនោះទេចំណែកឯអ្នកស្រីណាតីនៅពេលដែលឃើញបែបនេះធ្វើឲ្យគាត់សប្បាយចិត្តយ៉ាងខ្លាំងចំណែកឯលោកមជ្ឈះរ៉ាដេនក៏ក៏បានដឹងយ៉ាងច្បាស់ថានាងគឺច្បាស់ជាស្លាប់ដោយសារតែត្រូវអំពើជាមិនខានដូច្នេះគាត់ក៏បានហៅប្រពន្ធរបស់គាត់ឲ្យមក ព្រតិគាត់បានថាគ្មានអ្នកណាក្រៅពីប្រពន្ធរបស់គាត់នោះទេប៉ុន្តែអ្នកស្រីនារីបានបដិសេធថាគាត់មិនដឹងរឿងអីនោះទេអាចមកពីនាងរៀនអកុមខ្មៅប៉ុន្តែនាងបៃជាបៃអកុមត្រូវបានឲ្យរងទុកខ្លួនឯងបែបនេះប៉ុន្តែការបាត់ទៅលោករ៉ាដែនគឺគាត់មិនភ្លឺនោះទេប៉ុន្តែគ្រាន់តែពេលនេះគឺនាងត្រូវបានស្លាប់ទៅហើយដូច្នេះក៏បើសិនជាគាត់ទៅរឿងប្រពន្ធរបស់គាត់ក៏គ្មានប្រយោជន៍អីដែរបែមក ਰਾ ទីដែលជាអ្នកបម្រើផ្ទាល់របស់សំណះនាងក៏បានជិញទៅផ្សារដូចជាសត្វមួយដងប៉ុន្តែក៏ត្រូវបាន សាយាន <sharp <sharp ឹងគឺប <sharp ានមកកាក <sharp ់ទៅនាងនឹងធ្វើការស៊ូនំអំពីសាសនាបន្ទាប់មកគាត់ក៏បានប្រកោររបស់មួយដែលគាត់បានតែរកពីគ្រូអកុមនឹងដើម្បីយកមកឲ្យនាងពាក់ការពេលខ្លួនជិះវៀងពីការធ្វើអំពើទៅលើនាងប៉ុន្តែត្រូវបានរាធិនឹងបានប្រាប់ថាវិ ਹੁ ពេលទៅឲ្យប្រទាននាងបានស្លាប់បាត់បង់ជីវិតបាត់ទៅហើយទៅពីរឿងបែបនេះធ្វើឲ្យសាយាមានអារម្មណ៍ថារន្ធត់យ៉ាងខ្លាំងដូច្នេះគាត់ក៏បានសួរថាតើអ្នកណាគេគឺជាអ្នកសំឡាប់នាងហើយនាងស្លាប់ដោយសារអ្វី ចំណែកអរាធិញានិងកបបានឆ្លាយទៅវិញថានាងមិនដឹងនោះទេប៉ុន្តែបើតាមនាងស្មានគឺនាងអាចនឹងស្លាប់ដោយសារតែត្រូវអំពើរបស់គេដូច្នេះពីរលើកបែបនេះត្រូវបានសាយាខាងយ៉ាងខ្លាំងឱ្យគាត់កបបានធ្វើការសួន្នំនៅកណ្តាលកាប់ស្បរបស់សាណារបន្ទាប់មកគាត់កបបានធ្វើដំណើរមកកាន់ទីនេះទាំងយកនឹងរកភ្នោរបស់នាងបន្ទាប់ពីគាត់បានរកភ្នោរបស់នាងឃើញហើយគាត់កបបានជីកភ្នោមួយនោះដើម្បីយកស្បរបស់នាងឡើងមកខាងលើបន្ទាប់មកគាត់កបបានយកស្បរបស់នាងនឹងស្រាយមើលព្រោះតែគាត់ ខ្លាចច្រឡំថាមិនមែនជាស័ក្តិសពរបស់នាងហើយនៅពេលដែលគាត់បានឃើញថាវាពិតជាសាកសពរបស់នាងពិតមែនគាត់ក៏បានយំយ៉ាងខ្លាំងព្រោះតែគាត់មិនអាចការពីនាងបានបន្ទាប់មកគាត់ក៏បានយកសាកសពរបស់នាងរត់ចេញពីកន្លែងនោះតែម្ដងទៅប៉ុន្តែគាត់ក៏បានដឹងថាគាត់ត្រូវយកនាងទៅណាដែរបន្ទាប់មកគាត់ក៏បានកេញលក់ប៉ុន្តែពេលលុបពេលវេលាប្រក្រតីគាត់ក៏បានភ្ញាក់ឡើងមកវិញដូច្នោះគាត់ក៏បានបន្តយកសាកសពរបស់នាងធ្វើដំណើរបន្តទៅទៀត តែនៅពេលដែលគាត់កំពុងតែរត់ចាក់ចិញពីទីនេះគាត់ក៏បានដឹងយ៉ាងច្បាស់ថាហ่าដូចជាមានអ្នកណាម្នាក់ហ្នឹងកំពុងតែព្យាយាមតាមគាត់ពីក្រោយដូច្នេះគាត់ក៏បានឈប់ຕົកនៅក្បែរដ ாம் ឈើមួយហើយគាត់ក៏បានស្រែកសួរថាតើឯងជាអ្នកណាឆាប់ចេញព្រាមមកហើយឱ្យរ وي បានជាឯងជាតាមយើងពីក្រោយបែបនេះព្រាមនោះសម្លេងមួយនឹងក៏បានឆ្លើយតបមកកាន់គាត់វិញថាវាគឺមានឈ្មោះថាសាមីលហើយវាខំតែបានសួរគាត់ថាតើស័ព្ស្បនេះជារបស់អ្នកណាហើយគាត់នឹងយកវាទៅណាហើយគាត់ក៏បានឆ្លើយតបទៅវិញថានេះគឺជាមនុស្សស្រីដែលគាត់ស្រឡាញ់ ហើយគាត់ក៏មិនដឹងថាគាត់នឹងត្រូវយកនាងទៅណាដែរអ្វីដែលគាត់ដឹងគឺគាត់គ្រាន់តែចង់យកនាងចេញឲ្យឆ្ងាយពីទីនេះតែប៉ុណ្ណោះមិនភ្លាមនោះសម្លេងមួយនឹងក៏បានធ្វើការឆ្លើយតបទៅកាន់គាត់វិញថាវាអាចជួយនាងឲ្យរៀនធានមានជីវិតឡើងវិញបានគឺដើម្បីឲ្យនាងទៅធ្វើការសង្គសឹកជាមួយនឹងមនុស្សដែលបានសំឡាប់នាងប៉ុន្តែសាយាគឺត្រូវតែធ្វើកិច្ចសន្យាជាមួយនឹងវាទៅវាជួយឲ្យនាងរៀនធានមានជីវិតវិញបាន จំណៃไอซายาគឺគាត់បានដឹងយ៉ាងច្បាស់ថាសំឡេងអ្នកបាននិយាយមកកាន់គាត់នេះគឺជាបេសាចប៉ុន្តែដើម្បីឲ្យនាងមានជីវិតរស់ឡើងវិញគាត់ក៏បានយល់ព្រមទៅតាមបេសាចមួយនោះឲ្យគាត់សញ្ញាបន្តមកបេសាចមួយនោះបានប្រាប់ឲ្យគាត់ប្រភ្នែងទូបីជាមានរៀវឲ្យកាត់ឡើងក៏ដោយគឺមិនត្រូវបើកផ្នែកជាដាច់ខាតហើយគាត់ក៏បានធ្វើទៅតាមបេសាចនឹងទាំងអស់មិនមកយូរប៉ុន្មានមួយសន្ទុះក្រោយមកគាត់ក៏ស្រាប់តែសាសនារបស់សាសនាបានក្រោកឡើងតែម្ដងចំណៃไอซายានឹងពេលដែលគាត់ក៏លើកសាសនាក្រោកឡើង ដោយគាត់ស្បាយចិត្តផងភ័យផងប្រតัยគាត់មិនដឹងថានេះគឺពុតជាមនុស្សឬក៏អត់ប៉ុន្តែនៅពេលដែលគាត់និយាយទៅកាន់នាងគាត់បានដឹងថាតាមពិតនាងគឺពុតជាមនុស្សឡើងវិញពុតមែនប៉ុន្តែគ្រាន់តែខ្លួនប្រាណរបស់នាងដែលបានប្រហោងធ្លុកនោះគឺវានៅតែប្រហោងដដែលមិនត្រឹមតែប៉ុណ្ណោះថែមទាំងមានដង្កូវចោះថែមទៀតដូច្នេះគាត់ដឹងយ៉ាងច្បាស់ថានាងរស់ឡើងមកវិញនេះគឺมันមិនមែនជាមនុស្សនោះទេវាមានសភាពគឺប្រៀបដូចជាខ្មោចអ៊ីចឹងខ្ញុំនោះស្រាប់តែមានសត្វខៃខ្មៅមួយបានហោះមកដល់ទីនេះហើយនៅពេលដែលសាជារវល់តែងាកមើលទៅកាន់ខៃខ្មៅនោះ ជាមហវែងក៏ស្រាប់តែបានសាណារឆឹងតែម្ដងហើយតាមពិតទៅសាណារគឺនាងបានមកដបផ្ទះមួយព្រោះតែនាងបានលើសសម្លេងក្មេងយំហើយនាងក៏ថាជាកូនរបស់នាងទើបនាងមកមើលដោយផ្ទាល់បែបនេះប៉ុន្តែការពិតទៅគឺមិនមែនជាកូនរបស់នាងនោះទេស្របពេលនឹងផងដែរគឺមានពូម្នាក់ដែលជាអ្នកលោកកទៀវនិងមីពេលយប់នោះគឺបានធ្វើដំណើកាត់នេះហើយគាត់ក៏បានឃើញមនុស្សស្រីម្នាក់កំពុងតែឈរដូចនេះគាត់ក៏បានពីនិតមើល នៅពេលដែលគាត់មើលយូយូទៅទិពដានថានាងគឺមិនមែនជាមនុស្សនោះទេនាងគឺជាខ្មោចដូច្នេះគាត់ក៏បានរញររតែក្ដៀវរបស់គាត់ដើម្បីរត់គេចប៉ុន្តែគាត់ត្រូវបាននាងមកគាត់ផ្លូវគាត់ពីមុខដូច្នេះគាត់ក៏បានធ្វើជាពីការភ្នែកមិនເຄີຍនាងតែម្ដងទៅប៉ុន្តែគាត់ត្រូវបាននាងប្រាប់ប្រកាន់គាត់ថាឆាប់ដាក់មីប្រហាត់សាច់គោឲ្យខ្ញុំដបចានមកដោយសារតែគ្មានជំនួយដូច្នេះគាត់ក៏បានធ្វើទៅតាមសម្ដីរបស់នាងដែរគាត់បានដាក់មីប្រហាត់សាច់គោឲ្យនាងដបចានហើយគាត់បានប្រាប់ប្រកាន់នាងថាដបចាននេះគឺគាត់មិនគិតលុយនោះទេហើយគាត់នឹងឈប់លក់គាត់នឹងទៅវិញហើយ ប៉ុន្តែនាងបៃចេប្រាប់ឲ្យគាត់ដាក់ឲ្យនាង១០ចានទៀតដែលធួយគាត់ញាក់ឲ្យយ៉ាងខ្លាំងគាត់ទើបតែដាក់ឲ្យនាងអបៃមិញសោះហើយឲ្យໄວបានជាអស់លឿនម្លេះហើយនៅពេលដែលគាត់ងាកមើលទៅគឺពិតជាអស់២ចានពិតមែនដូច្នេះនាងបានប្រាប់ថាឲ្យដាក់ឲ្យនាងឲ្យលឿនមកប៉ុន្តែពេលនេះនាងកំពុងតែឃ្លានដូច្នេះគួយគាត់មានតែធ្វើទៅតាមនាងតែបន្តប៉ុន្តែនៅពេលដែលគាត់កំពុងតែឌូសប្រហတ်សាច់គោដាក់ចូលទៅក្នុងចានដើម្បីយកទៅឲ្យនាងនោះពេលនោះក៏ស្រាប់តែគាត់បើចេបានឃើញ រហូតសាច់កូរបស់គាត់ដែលប្រែក្លាយទៅជាក្របភ្នែកតែវិញមិនត្រឹមតែប៉ុណ្ណោះនាងថែមទាំងមកឈរពីក្រៅក្នុងឈរសំឡក់គាត់ថែមទៀតប៉ុន្តែសំឡងអស់នៅពេលដែលនាងកំពុងតែលងគាត់នោះស្រាប់តែមានមនុស្សពីរនាក់នឹងគឺបានជិះម៉ូតូឆ្លងកាត់ទីនេះហើយនៅពេលដែលពួកគេជិះមកដល់នឹងក៏បានឃើញនាងធ្វើឲ្យពួកគេខ្លាចយ៉ាងខ្លាំងក៏បានជិះម៉ូតូធ្វើឲ្យធ្លាក់ប្រឡាយតែម្ដងបន្ទាប់ពីធ្លាក់ប្រឡាយហើយពួកគេក៏បានបាននៅអែអងយុដែរប្រញាប់ទៀងគ្នាឡើងហើយក៏បានន ចំណែកអពូលលឹកកទៀគាត់ក៏មិនបាននៅយល់ដែរគាត់ក៏ប្រញាប់រញធំវិទៀរបស់គាត់រត់ទៅផ្ទះវិញយ៉ាងលឿនហើយរឿងរ៉ាវនៃការលបបន្លាយមួយនេះធ្វើឲ្យអ្នកភូមិចាប់ផ្ដើមផ្អល់ជួយឆោដូចនេះពួកគេក៏បានមកជុំគ្នាដើម្បីរកវិធីដោះស្រាយពីនោះប្រជាការពីពីអ្នកក៏បានប្រាប់ទៅកាន់ពួកគេថាមិនអីទេគ្រាន់តែខ្មោចតែបំណងគឺពួកគេយ៉ាងពីរនេះអាចកំចាត់ខ្មោចមួយនោះបានដូច្នេះឲ្យអ្នកភូមិត្រឡប់ទៅវិញទៅរំចាំដំណឹងល្អពីពួកគេ ចំណែកឯសាណ្នាអ្នកក៏បានតឡប់មករសាយាវិញហើយអ្នកក៏បានសួរទៅកាន់សាយ៉ាថាហេតុអ្វីបានជាអ្នកពុំហានញាងថាជាខ្មោចហើយម្នាក់ៗនៅពេលដែលបានឃើញរົດបែបនេះហើយអ្នកក៏បានសួរបន្តទៀតថាតើនៅពេលនេះគោរបស់ញាងនៅឯណាដូច្នេះសាយ៉ាក៏បាននិយាយអំពីការបិទថាញាងຮູ້ lang វិញគឺដោះស្រាយតែគាត់បានធ្វើកិច្ចសន្យាជាមួយនឹងបីសាច់មួយទើបគេបានឆែកប្រឡឹងរបស់ញាងតឡប់មកចូលក្នុងរុយរៀងកាយវិញបែបនេះចំណែកឯគោរបស់ញាងគឺគាត់មិនដឹងនោះទេនៅពេលដែលឮបែបនេះធ្វើឲ្យញាងកាន់យ៉ាងខ្លាំង ហេតុអ្វីបានជាគាត់ធ្វើបែបនេះហេតុអ្វីបានជាគាត់ធ្វើឲ្យនាងคล้ายទៅជាខ្មោចបែបនេះហើយហើយសាយាគាត់ក៏បានឆ្ល ্লাই ថាមូលហេតុដែលគាត់ធ្វើបែបនេះគឺដោយសារតែគាត់ស្រឡាញ់នាងគាត់គាត់ក្ររតែចង់ឲ្យនាងមានជីវិតរស់រាងវិញតែប៉ុណ្ណោះប៉ុន្តែមិនអ្នកស្មានថានាងរស់រាងវិញនៅក្នុងទម្រង់ជាខ្មោចបែបនេះតតេះសោះហើយទោះពីបានដឹងអំពីរឿងរ៉ាវទាំងអស់ហើយនាងក៏បានប្រាប់តែការសាយាថាបើសាយាពិតជាស្រឡាញ់នាងមែនសូមឲ្យសាយាណឹងជួយរកកូនរបស់នាងឲ្យមកនាងវិញផង ប្រូតេនញាងคล้ายថាគេធ្វើបាបកូនរបស់នាងចំណែកអៃសាយ៉ាគាត់ក៏យល់ព្រមបែបចំណែកអៃប្រជាការពីទាំងពីរនាក់នេះវិញក៏បានធ្វើការពិភាក្សាគ្នាថាពួកគេនឹងរកវិធីដើម្បីចាប់ខ្មោចមួយនោះឲ្យបានបើសិនជាពួកគេទាំងពីរនាក់អាចចាប់ខ្មោចដែលលងបន្លាចអ្នកភូមិបានដូច្នេះពួកគេទាំងពីរនាក់នឹងក្លាយទៅជាហេរ៉ូរបស់អ្នកភូមិនេះជាមិនខានលូសាយ្លាងសាយ៉ាគាត់ក៏បានកាត់មាត់ផ្សាដើម្បីជួបជាមួយនឹងសាទីហើយគាត់បានប្រាប់សាទីថាគាត់មានរឿងចង់និយាយជាមួយនឹងសាទី ពេលពូនជាមួយនឹងរឿងរបស់សាណាដូច្នោះដូច្នោះគាត់ក៏បាននាំរាធីមកកាន់ឡៃមួយដើម្បីមកជួបជាមួយនឹងសាណាប៉ុន្តែនៅពេលដែលមកដល់ហ្នឹងឯជាមិនបានឃើញសាណាដូច្នេះគាត់ក៏បានប្រាប់ឲ្យរាធីរងចាំគាត់នៅទីនេះគាត់នឹងទៅរកសាណាដើម្បីឲ្យមកជួបជាមួយនឹងនាងហើយរាធីនាងក៏ចិត្តតែរងចាំព្រោះតែចង់ដឹងថាសាណាគឺពិតជារស់ឡើងវិញពិតមែនឬក៏អត់ប៉ុន្តែនៅពេលដែលគាត់ទៅរងចាំលើសាណាគឺបានជិះមកលងបន្លាចនាងតែម្ដងដែលជាហេតុធ្វើឲ្យរាធីគឺមានការភ័យខ្លាចយ៉ាងខ្លាំង ប៉ុន្តែពេលនោះក៏ស្រាប់តែសាយាបានមកដល់នឹងប្រាប់ទៅកាន់សាណាតាគំអុយធ្វើបាបនាងបែបនេះព្រោះតែនាងគាត់ហានាងមកនោះគឺដើម្បីឲ្យជួយពួកគេនោះទេហើយគាត់ក៏បានធ្វើការស្រមួលអារម្មណ៍របស់រាធិដើម្បីគំអុយនាងមានការភ័យខ្លាចបន្តមករាធិក៏បានធ្វើការសុំអង្វរទៅកាន់សាយាថាគំអុយធ្វើបាបនាងអីគឺនាងមិនដឹងរឿងអីនោះទេនាងគ្រាន់តែជាអ្នកបម្រើធម្មតាតែប៉ុណ្ណោះប៉ុន្តែរាធិបានប្រាប់ព្រះរាជាទាំងអស់ដែលបានកាត់ឡើងថាពេលនេះសាណានាងបានដឹងឡើងវិញហើយ ហើយដូចជាមនុស្សធម្មតាដែលជាហេតុធ្វើឲ្យរាធីក៏ចាប់ផ្ដើមលែងខ្លាចនាងហើយនាងក៏បាននិយាយអំពីរឿងរ៉ាវដែលបានកើតឡើងទាំងអស់ថាសណ្ណាគឺបានបងកើតបានកូនស្រីមួយប៉ុន្តែលោកម្ចាស់គឺគាត់ចង់បានកូនប្រុសដែលជាហេតុធ្វើឲ្យគាត់មិនយកចិត្តទុកដាក់ជាមួយនឹងកូនស្រីម្នាក់នោះនោះទេដូច្នេះអ្នកស្រីណាតីគឺមានបំណងចង់សម្រាប់នាងចាលប៉ុន្តែសំណាងល្អនាងបានចូលទៅដល់ទាន់ដូច្នេះគាត់ក៏បានប្រកល់កូននោះមកឲ្យនាងឲ្យបន្តតាមនាងដឹងអ្នកដែលធ្វើអំពើសម្រាប់ សាណារនឹងគឺជាគ្រូអគមម្នាក់ដែលអ្នកសិស្សនាទីនឹងគឺជាអ្នកជួលមកព្រោះតែនាងបានលួចស្ដាប់ការសន្ទនារបស់ពួកគេទាំងពីរនាក់មិនត្រឹមតែបំណងនាងថែមទាំងស្គាល់កន្លែងរបស់គ្រូអគមនឹងថែមទៀតហើយនាងក៏ច្បាស់ដែរថាគឺមានតែគ្រូអគមម្នាក់ហ្នឹងតែបំណងដែលបានធ្វើអំពើទៅលើសាណារដែលធ្វើឲ្យនាងត្រូវបានស្លាប់ដូច្នេះបើស្ិនជាពួកគេចង់ស្គាល់កន្លែងគ្រូអគមនឹងគឺនាងនាំទៅ មកឆ្នាំនេះនាងក៏បាននាំសាយ៉ាមកកាន់ផ្ទះរបស់គ្រូអកុមនឹងហើយបានក៏ហត់ថាពួកគេទាំងពីរអ្នកមកនេះគឺដើម្បីរកគ្រូអកុមនឹងឲ្យជួយពួកគេប៉ុន្តែនៅពេលដែលគ្រូអកុមក៏គំងតែធ្វើអកុមទៅលើមនុស្សចំបາງនោះសាយ៉ាក៏ក្បាលនិយាយទៅកាន់គ្រូអកុមអ្នកនោះថាឆាប់ឲ្យគាត់ដល់អកុមតែការពៀផ្ទះរបស់លោករ៉ាដែនភ្លាមទៅគឺដើម្បីឲ្យសាណានាងអាចចូលទៅយកកូនស្រីរបស់នាងមកដូចឆ្នាំនោះទេនាងមកទីនេះដើម្បីកាច់កาะគាត់សម្រាប់ជាមន្តខាន ប៉ុន្តែគ្រូអកុំអ្នកណឹងគឺគាត់មិនបានខ្លាចខ្មោចរបស់សំណានោះទេគឺដោយសារតែគាត់បានដាក់អកុំការពីផ្ទះរបស់គាត់ហើយដូចនេះខ្មោចរបស់សំណាគឺมันអាចចូលមកធ្វើអ្វីគាត់បានឡើយនៅពេលដែលលើបែបនេះសាយាគាត់ក៏បានដដដើម្បីសម្រាប់គ្រូអកុំនឹងចៅនឹងលំលីអកុំរបស់គាត់ប៉ុន្តែគាត់បែកចិត្តទៅដាក់អកុំចូលទៅក្នុងមនុស្សចម្បាំងដោយប្រាំរយចម្បាំងនោះគឺជាសាយានឹងឯងនៅពេលដែលឃើញបែបនេះរាធីនាងក៏បានចូលមកជួយប៉ុន្តែគាត់ត្រូវបានគ្រូអកុំអ្នកនោះវាយនាងឲ្យបែកដួលទៅនឹងដីបន្តមក បន្ទាប់មកគាត់ក៏បានឆ្លបាច់នឹងកាច់កော့មនុស្សចម្បាំងនោះគឺដើម្បីឲ្យសាយាដែលគាត់បានដាក់អគមចូលទៅក្នុងមនុស្សចម្បាំងនោះត្រូវបានស្លាប់ហើយគាត់ក៏បានយកកំបិតចាក់សម្ລັບសាយាប៉ុន្តែពេលនោះក៏ស្រាប់តែរាធិបាយជាមួយរងចំនួនហើយនាងក៏បានឆ្លៀតឱកាសមួយនេះទាញផ្ដាច់ខ្សែគាត់របស់អគរកុមម្នាក់នោះគប់ចូលទៅក្នុងភ្លើងដែលជាហេតុធ្វើឲ្យអគមរបស់គាត់ក៏ត្រូវបានស្រាប់រលៀបដូច្នេះសាយាគាត់ក៏អាចតតដៃជាមួយនឹងគ្រូអគមម្នាក់នឹងបានហើយគាត់ក៏បានចាប់បោកគ្រូអគមម្នាក់នោះតែម្ដង ចំណៃអេសាណានាងក៏អាចចូលទៅក្នុងផ្ទះរបស់គ្រូអកុម្នាក់នឹងបានចំណៃអរាទីនាងក៏ត្រូវបានស្លាប់ដោយសារតែរងកំបិតជំនួសសាយានៅពេលដែលឃើញបែបនេះគ្រូអកុម្នាក់នោះក៏បានយកដបមួយវាយទៅលើក្បាលរបស់សាយាដែលជាហេតុធ្វើឲ្យគាត់ក៏ត្រូវបានសន្លប់ប៉ុន្តែភ្លាមៗនោះសាណានាងក៏បានចូលមកដល់ទីនេះហើយនាងក៏បានចាប់ច្របាច់ក្បាលគ្រូអកុម្នាក់នោះធ្វើឲ្យគាត់ត្រូវបានផ្ដួលក្បាលស្លាប់បាត់តែម្ដងទៅចំណៃអៃប្រជាការគេទាំងពីរអ្នកនេះវិញ គូគេកំពុងតែរៀបចំគំរងនឹងបីដាក់ចាប់ខ្មោចដែលអ្នកភូមិកំពុងតែមានការភ័យខ្លាចនោះប៉ុន្តែពេលនោះនាងគឺពិតជាបានមកពិតមែនគឺដោយសារតែពួកគេទាំងពីរនាក់បានដាក់របងសំណាញ់នៅទីនេះគាត់តែនាងចូលមកដល់ពួកគេក៏បានប្រាត្រុងដើម្បីចាប់នាងតែម្ដងបន្ទាប់មកពួកគេក៏បានហៅគ្នាគ្នាថាឆាប់បិចេញមកមើលមុខថាតើនាងគឺជាអ្នកណាប៉ុន្តែនៅពេលនោះធ្វើឲ្យពួកគេទាំងពីរនាក់មានការភញាប់អាយយ៉ាងខ្លាំងព្រោះតែមនុស្សដែលគេចាប់នោះគឺជាលោកជុំទៀវសាណាហើយពួកគេទាំងពីរនាក់ គឺมันបានដឹងថាសានានាងត្រូវបានស្លាប់បាត់បង់ជីវិតនោះទេនៅពេលដែលឃើញបែបនេះពួកគេទាំងពីរអ្នកក៏បានលើកទ្រូងឡើងទៅខាងលើវិញគឺដើម្បីដោះលែងនាងនឹងឯកបន្ទាប់មកពួកគេក៏បានសួរថាតើហេតុអ្វីបានជាលោកជំទាវមកក្នុងប្រៃទាំងកណ្ដាយុបែបនេះហើយនាងក៏បានឆ្លើយតាគឺដសារតើនាងឆ្លោះគ្នាជាមួយនឹងប្តីរបស់នាងនៅពេលដែលលើបែបនេះពួកគេក៏បានគិតគេរថាបើសិនជាយើងនាំលោកម្ចាស់មកទីនេះដូច្នេះលោកម្ចាស់នឹងពេញចិត្តហើយគាត់នឹងលើកឡើងម្ដងរបស់យើងទាំងពីរអ្នកជា OK កបានសរសេរសបត់មួយច្បាប់ដើម្បីយកទៅឲ្យលោកមច្ឆារាដេនដោយគណីគ្នារបស់គេម្នាក់ហ្នឹងគឺជាអ្នកកាន់សម្បត្តិមួយនេះទៅការផ្ទះរបស់លោកមច្ឆារាដេនដើម្បីប្រាប់អំពីដំណឹងប្រពន្ធរបស់គាត់ដែលពួកគេបានរកឃើញនៅពេលដែលគេមកដល់ក៏បានឃើញលោកមច្ឆារាដេនហើយគេក៏បាននិយាយប្រាប់ពួកគេគឺបានឃើញលោកជុំទៀវសាណានៅក្នុងព្រៃឯណោះដូច្នេះសូមឲ្យលោកទៅទទួលយកនាងមកវិញចំណែកឯប្រជាការីដែលនៅរងចាំមើលនាងហ្នឹងដសារតែកគេឈឺបាត់ជើងពេកគេក៏បានរត់បាត់ជើងដាក់ទៅបន្ទប់មក តាយាក៏បានឆ្លៀតឱកាសមួយនេះប្រាប់នាងថាគឺនាងមិនអាចឲ្យរ៉ាដេនបានឃើញនាងនោះទេព្រោះតែគេបានដឹងថានាងស្លាប់ទៅហើយបើសិនគេបានឃើញនាងគេច្បាស់ជារកគ្រូមកចាប់នាងជាមិនខានចំណែកឯលោកម្ចាស់រ៉ាដេនក៏បានធ្វើដំណើរទៅតាមប្រជាការភិមកកណ្ដាលកន្លែងដែលពួកគេបានជួបសាណារនៅពេលដែលមកដល់ពួកគេក៏បានប្រាប់ថានោះគឺជាលោកជុំទៀវគឺគាត់កំពុងតែឈរនៅកន្លែងនឹងឯងមិនតែនៅពេលដែលនាងបែបមុខមក បីជាលោករ៉ាដែនជាមួយនឹងកូនចៅរបស់គាត់ឃើញថាជាអ្នកផ្សេងទៅវិញចំណែកឯពួកគេទាំងពីរអ្នកឃើញថានាងគឺជាលោកជុំទៀវសាណានោះទេតែលោករ៉ាដែនបានគម្រាមទៅកាន់ពួកគេថាបើសិនជាហេតុបោកប្រាស់គាត់ម្ដងទៀតគាត់នឹងទីបំណុលរបស់ពួកគេទាំងពីរអ្នកនៅព្រឹកស្អែកនេះជាមិនខានបន្ទាប់មកគាត់ក៏បានដោះស្រាយចែងទៅវិញបាត់ទៅចំណែកឯពួកគេទាំងពីរអ្នកក៏ចាប់ផ្ដើមឆ្ងល់ហើយបានជាគាត់មិនទទួលស្គាល់ប្រពន្ធបែបនេះឬក៏ពួកគាត់នៅឆ្លោះគ្នាលើឡាយបានជាធ្វើជាមិនស្គាល់គ្នាបែបនេះ ដូច្នេះពួកគេទាំងពីរអ្នកមិនអាចទុកនាងនៅកណ្ដាប្រៃម្នាក់ឯងបាននោះទេពួកគេក៏បាននាំនាងទៅកាន់ផ្ទះរបស់ពួកគេហើយផ្ទះរបស់ពួកគេគឺគ្មានអ្វីចាំប្រើបរិភពឡើយគឺមានតែមីតែប៉ះនោះដូច្នេះពួកគេក៏បានយកមីពីកេងចប់ឲ្យនាងទៅឆောင်းញ៉ាំចំណីឲ្យពួកគេក៏បានចេញមកខាងក្រៅដើម្បីធ្វើការពិភាក្សាគ្នាព្រោះតែពួកគេបានលើកមកចារថាដែលនិយាយថានាងស្លាប់បាត់ទៅហើយទាំងដែលពួកគេបានឃើញនាងនៅក្នុងនោះឡើយនោះទេដូច្នេះ ពួកគេក៏បានយកធៀតរបស់ខ្មោចដើម្បីយកមកធ្វើកាពិសោធន៍មើលបើសិនជានាងផឹកទៅដុះឬរៀងបាត់របស់ន <sum.> um ាងគឺនឹងបានបង្ហ mm ាញឡើងដូច្នោះពួកគេនឹងយកវាដាក់ចូលទៅក្នុងទឹកដើម្បីយកទៅឲ្យនាងផឹកហើយការពិតគឺនឹងត្រូវបានបង្ហាញឡើងនាយគ្នារួចហើយពួកគេក៏មិនចាំគ្នាថាតើអ្នកណះគឺជាអ្នកដាក់ទឹកនេះឲ្យនាងផឹកបន្ទាប់ពីនាយត្រូវរើគ្នារួចហើយពួកគេទាំងពីរនាក់ក៏បាននាំគ្នាចូលមកខាងក្នុងវិញស្រោបទៅដើនាងបានស្រោបមីដែលពួកគេបានឲ្យនឹងរួចរាល់មក ចំណែកឯប្រជាការពីម្នាក់ក៏បានចូលមកក្នុងផ្ទះបាយគឺដើម្បីលីធៀតខ្មោចនោះចូលទៅក្នុងទឹកដើម្បីឲ្យនាងផឹកទៅតាមផែនការរបស់ពួកគេហើយគេគឺមិនបានលីតែមួយកាយនោះទេគឺគេលីរហូតដល់ទៅបីកាយឯណោះបន្ទាប់មកវិជាការពីម្នាក់ក៏បានយកធៀតនោះយកទៅឲ្យនាងផឹកណៃឯកតក៏បានផឹកទឹកនោះចូលទៅក្នុងមាត់បន្ទាប់មកកតក៏បានព្រោះទៅលើមីដែលនាងបានស្រស់ឲ្យពួកគេនោះហើយការពិតក៏បានឃើញតែម្ដងតាមពិតមីទៀតអោះនោះគឺសិតតែជាដងកៅនោះទេបន្ទាប់មក នាងក៏បានយកថោដែលបានដាក់ធាតនោះបំបែកដែលជាហេតុធ្វើឲ្យវាខ្ទៀតទៅលើខ្លួនប្រាណរបស់នាងហើយរូរៀងរបស់នាងក៏បានបងហាញឡើងនៅពេលដែលឃើញបែបនេះពួកគេទាំងពីរនេះក៏បានន້ອកគ្នាប្រញាប់ប្រុតឲ្យរត់ចោលគ្នាថែមទៀតប៉ុន្តែដោយសារតែគេជីកកង់លឿនពេកក៏ស្រាប់តែចូលទៅក្នុងធုံគុយទៀវរបស់បរោះអ្នកកុយទៀវនឹងឯងដែលជាហេតុធ្វើឲ្យបរោះអ្នកកុយទៀវនោះខឹងយ៉ាងខ្លាំងគាត់ក៏បានស្រែកស្ដីឲ្យទៅកាន់ប្រជាការពីដែលបានបុកធုံគុយទៀវគាត់នោះប៉ុន្តែក្រទតែគាត់ក៏លេចខូចរបស់សាណាភ្លាម គ <Yup> ាត់ក៏បានទៀងធုံគតិរបស់គាត់ទាត់បាត់ស្រមោតែម្ដងទៅហើយបន្ទាប់មកសាយាគាត់ក៏បានជិញຫມើកជួបជាមួយនឹងប្រជាការីទាំងពីរអ្នកនោះនិងប្រាប់អំពីគំនងរបស់គាត់ហើយបានប្រាប់ថាសាណាគឺនាងមិនធ្វើបាបពួកគេទាំងពីរអ្នកនឹងនោះទេគាត់តែសុំឲ្យពួកគេទាំងពីរអ្នកជួយទៅដល់នាងឲ្យនាងអាចយកកូនរបស់នាងជិញពីផ្ទះរបស់លោករ៉ាដែនតែប៉ុណ្ណោះចំណែកឯអ្នកស្រីមហាទីគាត់ក៏បានមករកគ្រូអកុមប៉ុតែនៅពេលដែលគាត់មកដល់នោះក៏បានឃើញថាគ្រូអកុមអ្នកនោះគឺត្រូវបានស្លាប់បាត់ទៅហើយ ហើយនៅពេលដែលគាត់ត្រឡប់មកវិញគាត់ក៏បានគិតបន្តដល់សិទ្ធសាខរបស់គាត់បន្តើថាតើអ្នកណាគេគឺជាអ្នកសំណាក់គ្រូអកុមនោះប៉ុន្តែនៅពេលដែលគាត់កំពុងតែសិទ្ធសាខនោះគាត់ក៏បានចាប់អារម្មណ៍ថាហេតុអ្វីបានជាសិទ្ធរបស់គាត់ប្រែទៅជារួយបែបនេះទីព្រោះតែសិទ្ធរបស់គាត់នឹងគឺមិនដែលរួយបែបនេះនោះទេបន្ទាប់មកគាត់ក៏បានងើយឡើងទៅខាងលើមើលហើយពេលនោះគាត់ក៏បានឃើញថា គឺជាខ្មោចរបស់សាណាគឺបានមកលងបន្លាចគាត់ប៉ុន្តែមួយភ្លែតក្រោយមកក៏ស្រាប់តែបៃជាបាត់ងៀងទៅវិញដែលធ្វើឲ្យគាត់នឹងគឺមានអារម្មណ៍ថាធូរទ្រង់បន្តិចប៉ុន្តែបន្ទាប់មកងៀងបៃជាមកនៅពីក្រោយខ្នងរបស់គាត់ទៅវិញដូចនេះធ្វើឲ្យគាត់នឹងគឺស្រែកឡើងពេញផ្ទះតែម្ដងបន្ទាប់ពីបានលឺសំឡេងប្រគំរបស់គាត់ស្រែកលោករ៉ាដែនគាត់ក៏បានចូលមកដល់ទីនេះហើយនៅពេលដែលឃើញប្ដីរបស់គាត់នឹងគាត់ក៏បានព្រັບទៅកាន់ប្រេងរបស់គាត់ថានៅពេលនេះ មតិបសាណាគឺបានមិនលងបន្លាចគាត់ប៉ុន្តែលោករ៉ាដែនគឺគាត់គិតថាมันអាចទៅរួចនោះទេដូច្នេះគឺមានតែព័មើភ្នៅរបស់នាងដាល់ផ្តលតែប៉ុណ្ណោះប៉ុន្តែនៅពេលដែលពួកគេមកមើលនឹងក៏បានឃើញថាសាសានរបស់នាងគឺត្រូវបានគេលួចជីកយកបាត់ទៅហើយដែលជាហេតុធ្វើឲ្យនាងប្រែខ្លាចទៅជាខ្មោចដែលកាច់សាហាវនឹងមិនលងបន្លាចបែបនេះដូច្នេះពួកគេគឺមានតែវិធីមួយតែប៉ុណ្ណោះគឺត្រូវតែរកគូខ្មោចដើម្បីមកធ្វើការតុបលបែបនោះដូច្នោះនោះទេ នាងច្បាស់ជាមនលោកបន្លាយដល់យប់ជាមិនខានហើយពួកគេក៏បាននិច្ចគ្រូសិលម្នាក់នឹងដើម្បីមកធ្វើវិធីនៅទីនេះដើម្បីការពារមិនឲ្យថ្មរបស់សាសនាអាចចូលមកក្នុងផ្ទះមួយនេះបានមិនហើយនៅពេលដែលគ្រូសិលបានឃើញកូនរបស់សាសនាក៏ក៏ចាប់ផ្តើមដឹងថាមូលហេតុនៃសាសនាចូលមកក្នុងផ្ទះមួយនេះគឺដោយសារតែកូនម្នាក់នឹងឯងដូច្នោះ គាត់ក៏បានឲ្យកញ្ចក់ដែលបានបញ្ចុះអគមមួយទៅកាន់អ្នកស្រីណាទីបន្ទាប់មកគាត់ក៏បានឲ្យនៅរបស់ស័ក្តិសិទ្ធមួយទៀតដើម្បីទុកការពីខ្លួនបើសិនជាមានខ្មោចរបស់សាណារចូលមកម្ដងទៀតគឺគ្រាន់តែប្រើរបស់ទាំងពីរនេះទៅចំណែកឯនៅក្នុងភូមិម៉ាណែសវិញគឺមានកម្មវិធីបន់មួយដែលឲ្យប្រជាជននោះគឺអាចមកជួបជុំគ្នាជារួមផឹកស៊ីយ៉ាងสบายរីយាយដូច្នេះសាយ៉ាក៏ក៏ចាប់ផ្ដើមរៀបចំផែនការដើម្បីចូលទៅក្នុងផ្ទះរបស់លោករ៉ាដែននៅក្នុងយប់នេះ បន្ទាប់ពី project ការងារទាំងពីរនេះក៏បានរួមដៃដើម្បីជួយទៅដល់ពួកគេបន្ទាប់មកពួកគេក៏បាននៃជេប្រាប់ទៅកាន់អ្នកយាមនៅទីនេះថានៅយប់នេះមានវិធីបន្ងសរសៃស្អាតមានស្រាផឹកជាច្រើនដូច្នេះគេអាចទៅលេងទីនោះមួយម៉ោងពីរម៉ោងបានទុកឲ្យពួកគេទាំងពីរអ្នកជាអ្នកនៅមើលការខុសត្រូវជំនួសដូច្នេះអ្នកយាមនៅទីនេះក៏បាននឹកគ្នាទៅលេងតែម្ដងទៅប៉ុន្តែពួកគេក៏បានឆ្ងល់ថាហេតុអ្វីបានជាពួកលោកមិនព្រមទៅជាមួយនឹងពួកគេប្រសិនតែនៅទីនោះមានស្រីស្អាតជាច្រើនហើយការវិធីមួយនេះគឺមិនងាយនឹងគម្ររមាននោះទេ ប៉ុន្តែក៏ត្រូវបានអ្នកយាមម្នាក់នោះប្រាប់ថាយើងមិនទៅនោះទេព្រោះតែយើងមិនចេះផឹកស្រាចំណែកឯអ្នកការពារទាំងបីអ្នកនេះវិញគឺរវល់តែពួកជាមួយនឹងស្រីស្អាតថៃស្រីស្អាតទាំងអស់នោះក៏បានឲ្យគក់គេផឹកស្រារហូតដល់ស្រវឹងជោគតែម្ដងហើយនៅពេលនោះស្រាប់តែរាធីបានត្រឡប់មកផ្ទះវិញស្របពេលដែលនាងគឺត្រូវបានស្លាប់នៅក្នុងផ្ទះរបស់គ្រូអគបមកតើហើយប៉ុន្តែដោយសារតែអ្នកយាមនោះមិនដឹងដូច្នេះក៏បានស៊ូនាំទៅកាន់នាងតែនាងទៅណាបាត់រយៈពេល3-4ថ្ងៃនេះ ឯងក៏បានប្រ kind of ាប់ថាគឺដសាតតែងតែមើលមុខដៃរបស់នាងឈើអ៊ីចឹងហើយបានជានាងបាត់ខ្លួនពីផ្ទះមួយនេះបន្ទៀបនេះលោកមចាស់រ៉ាដេនក៏ក៏បាន chainId មកហើយគាត់ក៏បានធ្វើការស្ដីបន្ទោសឲ្យនាងព្រោះតែនាងតែណាបានប្រាប់ទៅដល់គាត់មុនបន្ទាប់មកគាត់ក៏បានងាកទៅសួរថាតើកូនចៅរបស់គាត់បីនាក់ទៀតទៅឯណាដូច្នោះពួកគេក៏បានប្រាប់ថាគឺពួកគេទាំងបីនាក់នោះគឺបានទៅការប្រកួតវិធីជុំលៀងនៅក្នុងភូមិឯណោះដូច្នេះដែលលើបែបនេះធ្វើឲ្យគាត់ខឹងយ៉ាងខ្លាំងដូច្នោះគាត់បានប្រាប់ ឲ្យប្រជេកការពៀម្នាក់នឹងគឺជួនគាត់ទៅដើម្បីតែហៅពួកគេត្រឡប់មកវិញចំណែកឯរាធីនឹងក៏បានដើរចូលមកក្នុងផ្ទះប៉ុន្តែក៏ត្រូវបានជួបជាមួយនឹងអ្នកស្រីណាទីបន្ទាប់ពីការស៊ូនោមរួចហើយគាត់ក៏បានប្រាប់ឲ្យនាងទៅមើលគីដែលត្រូវជាកូនស្រីរបស់សាណាទៅដូចនេះនាងក៏បានដើរចូលទៅក្នុងបន្ទប់ដើម្បីទៅមើលកូនស្រីរបស់សាណាប៉ុន្តែគាត់ក៏នៅតែមានការសង្ស័យជាមួយនឹងនាងដូចនេះគាត់ក៏បានដើរលួចតាមមើលពីក្រោយ អាយតាមពតទៅនេះគឺមិនមែនជារាធិទេនេះគឺជាសាណាសបានឡំខ្លួនដើម្បីមកជាកូនរបស់នាងជាពីទីនេះប៉ុន្តែនៅពេលដែលនាងមើលទៅប័ណ្ណជាมันបានឃើញកូនរបស់នាងតាមពិតគឺពួកគេបោកប្រាស់នាងនោះទេនៅពេលដែលនាងឃើញបែបនេះនាងក៏បានប្រញាប់ជិញ្ទៅវិញប៉ុន្តែក៏ត្រូវបានជួបជាមួយនាងស្រីណាទីដូច្នោះក៏បានយកវត្ថុសាស្រ្តដែលគ្រូអកុមនោះបានឲ្យមកកាន់គាត់ដាក់ទៅក្នុងមុខរបស់នាងប៉ុន្តែហាក់ដូចជាมันមានប្រតិកម្មអ្វីកើតឡើងតតឯសោះ ព្រះចនាគាត់ក៏បានប្រាប់ឲ្យនាងជូតទៅកាត់មន្ទុបប្តីរបស់គាត់ព្រោះតែក្មៃគឺនៅក្នុងមន្ទុបប្តីរបស់គាត់គ្រាពេលនេះគាត់ក៏បានយកកញ្ចក់នោះដើម្បីយកមកឆ្លុះមើលហើយគាត់ក៏បានឃើញថាតាមពិតនាងគឺមិនមែនជារាត្រីនោះទេនៅពេលដែលអ្នកស្រីនាទីដឹងអំពីការពុត និងក៏បានបង្ហាញខ្លួនរបស់នាងតែម្ដងហើយនាងក៏បានធ្វើឲ្យមានខ្យល់យ៉ាងខ្លាំងមិនត្រឹមតែប៉ណ្ណោះនាងក៏បានធ្វើឲ្យភលនៅទីនេះត្រូវបានដាច់ដោយឆ្នះផ្ទះទាំងមូលក៏ត្រូវបានងើងឹតបន្ទាប់ពីលឺសំឡេងស្រែកជិញពីខាងខ្នងដោយឆ្នះអង្គរៈដែលកាពីនៅទីនេះក៏បានវាយដំណូទ្វាចូលទៅខាងខ្នងដើម្បីស្វែងរកម្ចាស់ស្រីរបស់គាត់ប៉ុន្តែនៅពេលដែលគាត់ចូលទៅដល់ខាងខ្នងនោះបែរជាមិនបានឃើញអ្នកស្រីណាទីទៅវិញដូច្នោះគាត់ក៏ព្យាយាមបើកបើរបស់គាត់ស្វែងរកពីនោះ គាត់ស្រាប់តែគាត់បានឃើញស្រមៅរបស់នាងអាម្នាក់នៅក្នុងកញ្ចក់ប៉ុន្តែនៅពេលដែលគាត់ងាកមើលមកផ្ដាល់បាយជិះมันបានឃើញអ្វីទៅវិញដូចនេះគាត់ក៏បានមើលកញ្ចក់ម្ដងទៀតហើយគាត់ក៏នៅតែបានឃើញដាល់ប៉ុន្តែនៅពេលដែលគាត់កលែកមើលមកផ្ដាល់នោះក៏បាយជិះมันបានឃើញអ្វីទៀតដូចនេះគាត់ក៏បានងាកទៅមើលកញ្ចក់វិញហើយពេលនោះក៏ស្រាប់តែបាត់តែម្ដង ហើយនាងក៏បានបង្ហាញខ្លួននៅពីក្រោយខ្នងរបស់គាត់មិនត្រឹមតែបំណងដងកើដែលលើខ្លួនរបស់នាងនាងក៏បានទម្លាក់ចូលទៅក្នុងមាត់របស់គាត់ថែមទៀតបន្ទាប់មកនាងក៏បានបោគាត់ប្ដប់ជាមួយនឹងសាលុងហើយក៏បានទាញគាត់ចូលទៅខាងក្នុងបាត់ទៅចំណែកឯពួកគេអង្គុយនៅវិញគឺកំពុងតែផឹកស៊ីយ៉ាងសប្បាយហើយមេនាក់នាក់គឺថាស្រវឹងជក់បាត់ទៅហើយស្របពេលនឹងផងដែរលោកមេចារ៉ាដេនគាត់ក៏បានមកដល់ទីនេះ អើក៏បានធ្វើការស្ដីបន្ទោសឲ្យពួកគេបន្ទាប់មកគាត់ក៏បានហៅពួកគេឲ្យប្រញាប់ទៅឡប់ទៅវិញប៉ុន្តែនៅពេលដែលគាត់ត្រឡប់មកដល់ផ្ទះវិញគាត់ក៏ចាប់បានឆ្កល់ថាហេតុអ្វីបានជាផ្ទះរបស់គាត់បែកជាងងឹតឆឹងបែបនេះប្រជាការភៀបានថាគឺដោយសារតដាច់ភ្លើងហើយកាទូគឺគាត់បានចូលទៅខាងក្នុងដើម្បីមើលភ្លើងបាត់ទៅហើយប៉ុន្តែនៅពេលដែលអ្នកការភៀទាំង៣នាក់ទៀតបង្រុងចូលគឺពួកគេបានឲ្យចូលនោះទេជោគលេះថាពួកគេស្រវឹងឡើងជោគទៅហើយចំណែកឯលោកមចារាដែរនៅពេលដែលគាត់ចូលមក ក៏បានឃើញសាកសពរបស់កូនចៅរបស់គាត់ដេកស្លាប់នៅខាងក្នុងនេះដូច្នេះគាត់ដឹងយ៉ាងច្បាស់ថាច្បាស់ជាខ្មោចរបស់សាណាចូលមកទីនេះហើយបានធ្វើការសម្ລັບកូនចៅរបស់គាត់ជាមិនខានបន្ទាប់មកគាត់ក៏ប្រញាប់ចូលទៅក្នុងបន្ទប់ប្រពន្ធរបស់គាត់ដើម្បីរកប្រពន្ធរបស់គាត់ហើយគាត់ក៏បានឃើញនាងនៅក្នុងបន្ទប់ទឹកដូច្នេះគាត់ក៏បាននាំនាងចេញមកខាងក្រៅវិញចំណែកអេសាយ៉ាឆ្លៀតពេលដែលពួកគេកំពុងតែវឹកវរគាត់ក៏បានលោចចូលទៅក្នុងផ្ទះរបស់លោកម្ចាស់រ៉ាដេន គឺដើម្បីចូលទៅយកកូនរបស់សាណាចេញមកខាងក្រៅប៉ុន្តែនៅពេលដែលគាត់ចូលទៅដល់ខាងក្នុងផ្ទះកបែកជាបានជួបជាមួយនឹងអ្នកការពាររបស់លោកមច្ឆារ៉ាដែនទៅវិញដូច្នេះសាយាគាត់ក៏បានធ្វើការប្រយុទ្ធជាមួយនឹងអ្នកបំរើទាំង3អ្នកនោះហើយសํานักល្អដែលគាត់បានប្រើប្រ obytes បញ្ចោចពួកគេទាំង3អ្នកនោះឲ្យស្រវឹងមកនៅក្នុងឆ្នាំនោះទេគាត់នឹងមិនអាចប្រយុទ្ធឈ្នះពួកគេទាំង3អ្នកនោះឡើយប៉ុន្តែទោះបីជាយ៉ាងណាពួកគេទាំង3អ្នកព្យាយាមប្រឹងស្ម័តឲ្យដើម្បីប្រយុទ្ធជាមួយនឹងសាយា បន្តែដោយសារតែពួកគេទាំងបីអ្នកស្រវងទៅហើយដូច្នេះពួកគេមិនអាចប្រយុទ្ធឈ្នះសាយាបាននោះទេពួកគេក៏បានសុំសាយាឲ្យទុកជីវិតឲ្យពួកគេផងពួកគេព្រមតែជាអ្នកបម្រើរបស់គេដើម្បីចិញ្ចឹមក្រពះតែប៉ុណ្ណោះដូច្នេះសាយាក៏បានលើកលែងឲ្យពួកគេប៉ុន្តែពួកគេបែកជាឆ្លៀតឱកាសនេះចាប់សាយាបន្តមកក៏បានទាំងដៅដើម្បីសម្납សាយាប៉ុន្តែគេបែកជាมันអាចសម្납សាយាបានគឺដោយសារតែខ្មោចរបស់សាណារបានមកដល់ទីនេះ ហើយក៏បានចាប់ដាវរបស់គេចាញ់វិញដែលជាហេតុធ្វើឲ្យពួកគេគឺមិនអាចសម្លាប់សាយាបាននោះទេបន្ទាប់មកនាងក៏បំរុងនឹងសម្លាប់ពួកគេទាំងពីរនាក់ប៉ុន្តែពួកគេទាំងពីរនាក់បែរជាប្រើក្ល័យម្យ៉ាងហ្នឹង плом ធ្វើឲ្យនាងមានការឈឺចាប់នៅលើក្បាលរបស់នាងបន្ទាប់មកគេក៏បានយកកម្បាត់ឲ្យគំបំរុងនឹងចាក់ទៅលើនាងប៉ុន្តែក៏ត្រូវបានសាយាហ្នឹងរញផ្ដួលបរោះម្ញះដែលកំពុងតែ плом ក្ល័យនោះដែលជាហេតុធ្វើឲ្យកំបាត់មួយនេះគឺមិនមែនអតិពលអាចធ្វើឲ្យវិសនាបានឡើយបើ ឯពួកគេក៏បាញាប់លើខ្លយដើម្បីមកព្លុំឡើងវិញប៉ុន្តែពេលនោះស្រាប់តែមានអ្នកកើចច្រានចេញមកពីខ្លយនោះហើយអ្នកក៏បានប្រើខ្លយមួយនោះសម្រាប់ពួកគេតែម្ដងទៅចំណែកឯអ្នកការពីមេញទៀតក៏ត្រូវបាននាងវាយឲ្យបាក់បន្ទាប់មកនាងក៏បានយកដាវមួយនោះយកមកចាក់ទៅលើកបាររបស់គាត់ដូចនេះពួកគេទាំងពីរអ្នកក៏ត្រូវបានស្លាប់ស្របពេលនឹងផងដែរពួកគេទាំងពីរអ្នកប្រៀបប្រពន្ធក៏បានជិញមកឃើញប៉ុន្តែពេលនោះស្រាប់តែមានដេចូលមួយបានហោះមកជොបទៅលើខ្លួនរបស់សាណាតាមពិត តាមពិតទៅគឺជាគ្រូអកុមម្នាក់ដែលលោករ៉ាដែនបានជួលមកឲ្យជួយការពីគ្រូសាររបស់គាត់បន្ទាប់មកលោករ៉ាដែនក៏បានបាញ់សម្ដៅទៅលើស្នាមមួយគ្រាប់ដែលជាហេតុធ្វើឲ្យងៀងក៏ត្រូវបានប៉ើងធ្លាក់ទៅលើតុកហើយគាត់ក៏បានបន្តបញ្ចុះគ្រាប់បន្ទាយទៀតប៉ុន្តែពេលនោះស្រាប់តែសាយ៉ាបានមកដល់ហើយគាត់ក៏បានប្រឆាំងកាប់ដៃរបស់លោករ៉ាដែនតែម្ដងហើយពួកគេទាំងពីរនេះក៏បានធ្វើការប្រតัยប្រតប់គ្នាដើម្បីដណ្ដើមកំព្លើមួយនេះចំណែកឯគ្រូអកុមម្នាក់នោះវិញគាត់ក៏បានចាប់សាយ៉ាបានហើយនៅពេលដែលគាត់បំរុង អ្នកត៉៉ាដៃគោដោតទៅលើក្បាលរបស់នាង។ត្របានសាយ៉ាដណ្ដើមកំព្លើងបានហើយក៏បានបាញ់សម្ដៅទៅលើគ្រួអកុមារនោះហើយសណារក៏បានប្រាប់ឲ្យសាយ៉ានឹងដោតដៃគោនៅលើខ្លួនរបស់នាងគនថាដោតភ្លាមនាងក៏ចាប់ផ្ដើមខ្លាំងឡើងវិញដូច្នេះនាងក៏បានបញ្ជាដេកគោដែលគ្រួអកុមារនោះដោតមកលើនាងនឹងគឺដោតទៅលើក្បាលរបស់គ្រួអកុមារនោះវិញដែលជាហេតុធ្វើឲ្យគាត់ក៏ត្រូវបានស្លាប់បាត់បង់ជីវិតបន្ទាប់ពីគ្រួអកុមារនោះត្រូវបានស្លាប់ហើយនាងក៏បានប្រើកំព្លើងនេះ ឈងទៅលើលោកម្ចាស់រ៉ាដែនបន្ទាប់មកនាងក៏បានបាញ់សម្រាប់គាត់ចំកដាខ្វាស្លាប់បាត់តែម្ដងទៅចំណែកឯអ្នកស្រីណាទីក៏ក៏បានបីទីរុកនោះដើម្បីរត់គេចខ្លួនប៉ុន្តែក៏ត្រូវបានសាណាតាមដូច្នេះក៏បានគំរាមទៅកាន់នាងបសិនពីនាងហ៊ានចូលមកគាត់ច្បាស់ជាបោះទីរុកនោះចោលជាមិនខានហើយគាត់ក៏ពិតជាបានបោះចោលពិតមែនប៉ុន្តែស្នាមល្អ ក៏ត្រូវបានសាណារាងប្រាចំបางនឹងឲ្យមកត្រដីរូបមួយនោះចំណែកឯនារីនាទីក៏ក៏បានជាយាមរត់កិច្ចខ្លួនបន្តទៀតស្របពេលដែលសាណារគឺនាងកំពុងតែអបនឹងថើបកូនរបស់នាងចំណែកឯនារីនាទីគឺក៏កំពុងតែព្យាយាមរត់ដើម្បីរົບផ្លូវចែងប៉ុន្តែក៏ត្រូវបានសាណាមកបញ្ឆោតខ្លួននៅនឹងមុខរបស់គាត់តែម្ដងបន្តមកក៏បានយកភ្លើងទៅបីគម្រាមមិនឲ្យនាងចូលមកចិត្តគាត់នោះទេប៉ុន្តែនាងក៏បានចាប់ភ្លើងនោះក្រវត្តចែងដែលជាហេតុធ្វើឲ្យឆេះចំបางនៅចិត្តនាងតែម្ដងទៅ ហើយនាងក៏បានលើកគាត់ឡើងទៅខាងលើយ៉ាងខ្ពស់ហើយក៏បានទម្លាក់គាត់ចុះមកខាងក្រោមវិញតែធ្វើឲ្យគាត់គឺត្រូវបានបាក់ឆ្អឹងនិងបាក់ឆ្អែងអស់បាត់ទៅហើយបន្ទាប់មកនាងក៏បានធ្វើឲ្យខ្នងរបស់គាត់ឡើងប៉ោងដោយពេលដែលគាត់បានធ្វើមកលើនាងយ៉ាងមិនត្រឹមតែប៉ុណ្ណោះនាងថែមទាំងបានទម្លុះខ្លួនរបស់នាងចេញពីនៅក្នុងខ្លួនរបស់អ្នកស្រីណាតីថែមទៀតដែលជាហេតុធ្វើឲ្យអ្នកស្រីណាតីក៏ត្រូវបានស្លាប់យ៉ាងវេទនាដោយពេលដែលនាងស្លាប់យ៉ាងចឹងបន្ទាប់មកនាងក៏បានប្រាប់ឲ្យဆရာហ្នឹងគឺប្រកល់ក ដូច្នះការសងសឹករបស់នាងគឺបានសំដូចបំណងរបស់នាងហើយហើយនាងក៏បានប្រាប់ឲ្យសាយាទៀងកំបិតដែលនៅលើខ្លួនរបស់គាត់មកដូច្នះសាយាក៏បានធ្វើទៅតាមនាងប៉ុន្តែនាងបែជាប្រាប់ថាឲ្យសាយាសម្ລັບកូនរបស់នាងទៅគឺដើម្បីឲ្យពួកគេទាំងពីរអ្នកបានរួចនៅជាមួយនឹងគ្នានៅពេលដែលលើបែបនេះធ្វើឲ្យសាយាមានចិត្តអាណិតទៅលើទីនោះយ៉ាងខ្លាំងចំណែកអេសាណាក៏បានធ្វើការអគុណទៅដល់សាយាដែលបានជួយនាងរហូតមកប៉ុន្តែគួរស្ដាយដែលពួកគេទាំងពីរអ្នក มันអាចទោះនៅជាមួយនឹងគ្នាបានហើយសាសាគូតក៏បានអបទៅកាន់សាសនាជាលើកចុងក្រោយបន្ទាប់មកគូតក៏បានដកយូដៃគោដែលបញ្ចុះអាគមរបស់គ្រូអាគមអ្នកនោះចេញមកហើយគូតក៏បាននិយាយສົមទោសទៅកាន់សាសនាស្របពេលដែលសាសនាមានយល់ពីអ្វីដែលគូតនិយាយនោះទេបន្ទាប់មកគូតក៏បានយកដៃគោមួយនោះដアウトទៅលើក្បាលរបស់សាសនាតែម្ដងហើយគូតក៏បានយកគោនោះជិះពីដៃសាសនាបន្ទាប់ពីដៃគោមួយនោះចូលទៅក្នុងក្បាលរបស់សាសនាដូច្នោះនាងក៏បានប្រែក្លាយទៅជាសះស្បធម្មតាវិញវិញ្ញាណ តែចូលទៅក្នុងខ្លួនរបស់នាងក៏បានចេញទៅ밖ទៅហើយគាត់ក៏បានយល់នឹងសំទោសទៅការសាសនាគឺគាត់មិនអាចសម្រាប់ក្មេងម្ដីនេះបាននោះទេហើយគាត់ថែមទាំងសញ្ញាជាមួយនឹងនាងថាគាត់នឹងមើលថែក្មេងនេះឲ្យបានល្អគឺដូចជាកូនគាត់អញ្ចឹងហើយមូលហេតុដែលគាត់ដាច់ចិត្តធ្វើបែបនេះគឺដោយសារតែគាត់ទទួលយកការប៉ັດព្រោះតែមនុស្សដែលស្លាប់ហើយមិនអាចនោះឡើងវិញបាននោះទេប៉ុន្តែនៅពេលដែលគាត់យកសាកសពរបស់នាងយកមកបិញ្ញោសបិស័តសាមែលក៏បានធ្វើការនិយេសស្ដីបន្តឲ្យគាត់ តកត្នឹងគឺជា monument ដែលมันគោរពទៅតាមសន្យាអ្វីដែលគេចង់បានពីគាត់គឺជាវិញ្ញាណរបស់ក្មេងស្រីម្នាក់នឹងឯងប្រហែលឆ្នាំក្រោយមកគេដែលត្រូវជាកូនស្រីរបស់សារណាក៏បានថុំឡាងដោយនាងមានសម្រស់ស្រស់ស្អាតខ្លាំងមែនទែនដោយសារានឹងគឺបានជាຈិញ្ចឹមនាងយ៉ាងល្អគឺຕົកដូចជាកូនស្រីរបស់គាត់អ៊ីចឹងហើយសាច់រឿងរបស់យើងក៏ត្រូវបានចប់ត្រឹមតែប៉ុណ្្នឹងឯង